សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាស័ក្តិសមណាស់ក្នុងពិធីបំបីកំណត់ត្រាឯកតកម្មទូកងោវែងជាងគេនៅលើពិភពលោកលោកហមឆរាដោយតួជាព្រះបាទជ័យវរ្ម័នទី7និងកញ្ញាហិនចាន់នីរតដើរតួជាព្រះនាងអន្តរទេវីពិតជាស័ក្តិសមអត់ខ្ចោះទូកងោវែងជាងគេដែលផលិតដោយកូនខ្មែរមានប្រវែង7100ម៉ែត្រនិងមានចំណោះទូក7200នាក់បានជាប់ឯកតកម្មពិភពលោក World Guinness Record នៅវេលាម៉ោង9ព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2018នេះសម្រាប់ពិធីនេះដែលមានការចូលរួមពីលោកហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាព្រមទាំងលោកស្រីជាថ្នាក់ដឹកនាំនិងអ្នកពាក់ព័ន្ធជាច្រើនរូបទៀតក្រៅពីនេះក៏មានការចូលរួមពីតារាល្បីៗជាច្រើនក្នុងនោះដែរលោកហមឆរានិងកញ្ញាហិនចាន់នីរតត្រូវបានចាត់តាំងជាទូតសុឆន្ទៈទូកងោវិញជាងគេហើយលោកហមឆរាត្រូវដើរតួជាព្រះបាទជ័យវរ្ម័នទី7និងកញ្ញាហិនចាន់នីរតកញ្ញាដើរតួជាព្រះនាងអន្តរទេវីសូមបញ្ជាក់ផងដែរថាកញ្ញាហិនចាន់នីរតកាលពីប៉ុន្មានម៉ោងមុននេះបានបង្ហោះនៅរូបភាពដោយអមនឹងពាក្យពេចន៍យ៉ាងដូចនេះថាពិធីបំបីកំណត់ត្រាឯកតកម្មទូកងោវិញជាងគេលើពិភពលោកកុំពោចឹកបុត្តាខេមរាតរីខ្មែរសាមគ្គីខ្មែរឈ្នះនេះជាអារម្មណ៍មួយដែលខ្ញុំមិននឹកស្មានថាបានក្រងសម្លៀកបំពាក់និងតែងខ្លួនជាព្រះនាងអន្តរទេវីបងប្រុសហមឆរាតែងជាព្រះបាទជ័យវរ្ម័នទី7អារម្មណ៍ដែលមិនធ្លាប់ស្គាល់ពីមុនមករំភើបណាស់អ្វីដែលសំខាន់នោះគឺបានជិះទូកវែងជាងគេមានប្រវែង 87.3 ម៉ែត្រនិងមានចំនួនមនុស្ស179នាក់សូមអរគុណសសយកខេតព្រៃវែងដែលបានចាត់តាំងនាងខ្ញុំជាទូតសុឆន្ទៈទូកងោវែងជាងគេអបអរសាទរទូកងោវែងជាងគេលើពិភពលោករបស់កម្ពុជាចាពិតជាស្រស់ស្អាតមែនទែននៅពេលដែលកញ្ញាហិនចាន់នីរតតែងខ្លួនធ្វើជាព្រះនាងអន្តរទេវីនៅក្នុងពិធីបំបីកំណត់ត្រាពិភពលោកដែលទូកវែងជាងគេរបស់ប្រទេសកម្ពុជារបស់យើងចាចំណែកឯលោកហមឆរាវិញក៏ស័ក្តិសមមែនទែនសម្រាប់នៅតួអង្គមួយនេះហើយនាងខ្ញុំពិតជាមានមោទនភាពមែនទែនដែលកម្ពុជាយើងមានទូកងោវិញជាងគេនៅលើពិភពលោកបែបនេះចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗមុនគេហើយក្នុងឱកាសបុណ្យអុំទូកប្រពៃណីជាតិយើងខាងមុខនេះក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមគោរពលា